บ่าขยมบาดส้มจุมริบสู้รอปุกใหม่บองปุลุกเจลูกตานังปีมาเต็งออกได้เต้นทันยมตามดานสนับปรมินนึ่งจุมไหนดังเซมเซมตามสังคมยูทูบจิตีกรุบนังจิตีเมตรัยขนมขณะปีนี้ได้ขยมบาดมีนอัดบอดปรมินมุ้ยได้มีจุมหนอกจึงถามส้มประหยัดจับปีทั้งไงตีดับปรมปีดอกทั้งไงตีดับปรมบุญใครตัวหลานุ่งปนุ่งปิ้งนึงบรรดาใครแต่งนี่หนึ่งมิ้นปลิ้นเละคลังจวบจีบันต่อบ่าใต้มุมจุลกรรมสารในอัตบัตปรมินสมปุกหมายบางปอนจุจุดสับสคริปนำไปตะตูบานปรมินทำไมทำไมกาปีปนมาในตีมุนนี้เพ็กเปล่าการบอกกระสุนทุนทินตึกหนึ่งอุตุนิยมบ้านเจนสกรีประกาศเตะตรงหนึ่งอากาศสถิตนุครองทั้งไงตีดับรั้มខែតុលាឆ្នាំ2020ក្នុងនោះសម្ពាធទៀបសកម្មមួយកំពុងស្ថិតនៅលើភៀកកណ្ដាលប្រទេសហ្វីលីពីនតាមការព្យាករណ៍សម្ពាធទៀបសកម្មនេះនឹងរំកិលចូលមកក្នុងសមុទ្រចិនខាងត្បូងហើយវិវត្តខ្លួនជាបន្តបន្ទាប់ជាព្យុះទី17ឈ្មោះសូដែលដោយធ្វើដំណើរចូលក្នុងប៉ែកខាងលើភាគខាងត្បូងនៃប្រទេសវៀតណាមនៅថ្ងៃទី17ខែតុលាឆ្នាំ2020ហើយថមថយឥទ្ធិពលទៅជីវិសម្ពាធនិងសម្ពាធទៀតនៅពេលចូលមកក្នុងប្រទេសកម្ពុជាជាមួយគ្នានេះប្រព័ន្ធសម្ពាធទៀតបាននឹងកំពុងបន្តអូសបន្លាយពីលើកម្ពុជាលក្ខណៈបែបនេះនឹងធ្វើឲ្យអាកាសធាតុនៅព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃទី17ដល់ថ្ងៃទី19ខែតុលាឆ្នាំ2020មានស្ថានភាពដូចខាងក្រោម1បណ្ដាខេត្តនៅតំបន់វាលទំនាបរួមមានខេត្តសៀមរាបបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់កំពង់ធំកំពង់ឆ្នាំងកំពង់ស្ពឺកណ្ដាលនិងរាជធានីភ្នំពេញនឹងមានភ្លៀងធ្លាក់ច្រើនជាបន្ត2បណ្ដាខេត្តនៅតំបន់ជួរភ្នំដងរែកកំពង់រៀបនិងខេត្តជាប់ព្រំដែនប្រទេសវៀតណាមរួមមានខេត្តឧត្តរមានជ័យព្រះវិហាររតនគិរីមណ្ឌលគិរីស្ទឹងត្រែងក្រចេះត្បូងឃ្មុំនិងខេត្តកំពង់ចាមនឹងអាចមានភ្លៀងធ្លាក់ពីបង្គួរទៅច្រើន3តំបន់មាត់សមុទ្រអាចមានភ្លៀងធ្លាក់ពីបង្គួរទៅច្រើននឹងនៅលើផ្ទៃសមុទ្រនឹងអាចមានភ្លៀងធ្លាក់ច្រើនរួមជាមួយខ្យល់បក់ខ្លាំងនិងរលកសមុទ្រខ្ពស់ខ្ពស់អាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនជ្រាបជាព័ត៌មានពិសេសបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងទីប្រជុំជនទីទំនាបក្បែរផ្លូវទឹកជាប់តំបន់ភ្នំនិងជួរភ្នំនិងបងប្អូនប្រជានេសាទអ្នកធ្វើដំណើរតាមសមុទ្រទាំងអស់សូមបង្កើនការប្រុងប្រយ័ត្ននិងយកចិត្តទុកដាក់ដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានជាយថាហេតុបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា